រំរំភើបណាស់ណាខំស្កាត់តាំងមកតាំងពីប្រទេស basic ណាពីអរំនោះហើយបានមកជួបប្អូនជាអ្នករៀបចំកម្មវិធីណាទទួលភ្ញៀវដឹកនាំមកមើលស្ពាននៅដាណាំងនេះជាស្ពានបាតដៃដែលមនុស្សភាគច្រើនគេតែងតែបងបងចង់មកលេងណាដើម្បីទទួលយកនៅសំឡេងក្នុងជីវិតណាហើយសង្ឃឹមថាបងប្អូនខ្មែរយើងទាំងអស់ណានៅកាណាដាអាមេរិកអឺរ៉ុបណាគ្រប់ប្រទេសណាគួរតែចំណាយពេលវេលាមកជួបប្អូនដើម្បីរៀបចំកម្មវិធីមកមើលស្ពាននេះដែរអាកាសធាតុនៅទីនេះវាមានភាពត្រជាក់គួរសមដែរណាតែបងប្អូនអញ្ជើញមកលេងហ្នឹងគួរតែរៀបចំអាវដើម្បីទប់ទល់នឹងភាពត្រជាក់ណាវាមិនអាចដូចនៅស្រុកយើងទេក្រៅណាអរគុណបាទអារម្មណ៍ខ្ញុំថ្ងៃនេះខ្ញុំមកដល់ពេលដែលខ្ញុំមកដល់ខេត្តដាណាំងគឺភ្នំអីគេដាណាំងភ្នំដាណាំងនេះខ្ញុំមានអារម្មណ៍រំភើបរីករាយហើយក៏សប្បាយចិត្តមែនទែនដែលមនុស្សស្មានដល់ថាវាត្រជាក់ហើយវាផ្លាស់ប្ដូរបរិយាកាសដូចថាអារម្មណ៍តាមតឹងដែលមានតែប្រមាណខ្ញុំសង្ឃឹមថាបងប្អូនពុកម៉ែមីមីងអញ្ជើញមកលេងទីនេះតែកុំភ្លេចម្យ៉ាងគឺត្រីម៉ែលងាដូចជាបាទពីព្រោះអីបងប្អូនឃើញហើយខាងមុខខ្ញុំបាទនេះមើលអីអត់ឃើញទេហើយតិចនេះខ្ញុំណែនាំឲ្យស្គាល់ខ្ញុំបាទបានមកដល់ហើយខ្ញុំបាទមានឈ្មោះជាសង្ហេងគេហៅខ្ញុំថាគ្រូទេវតាបាទថ្ងៃនេះដែរគាត់ខ្ញុំពំនាំយួរទេពភាពទាំងអស់នេះញាជូនទៅដល់បងប្អូនពុកម៉ែមីមីជាទៀតសូមអញ្ជើញមកទេសចរនៅទីក្រុងដាណាងបាទពិតជាសូមឲ្យតែវ៉ែនតាក៏ពាក់អត់បានដែរបងប្អូនត្រជាក់អូត្រជាក់មែនតើដៃខ្ញុំឡើងស្លេកទៅហើយឡើងស្ពឹកទៅហើយបាទខុសខុសខុសតាំងពីនៅសិង្ហបុរីខុសនៅញាចាងខុសពីនៅម៉ាឡេខុសគ្រប់បណ្ដាប្រទេសទាំងអស់កត្រកនេះពិតជាអស្ចារ្យមែនគួរឲ្យរំភើបញាប់ញ័រតែម្ដងបាទកម្ពស់រហូតទៅដល់ជាង 6,000 ម៉ែត្រចម្ងាយដីប្រហែលជា6គីឡូដីបាទអូយឆ្ងាយហើយកម្ពស់អូយអស្ចារ្យមែនតែម្ដងខ្ញុំបាទរំភើបណាស់បើមិនជឿសុភ័ក្រនិយាយខ្ញុំបាទចាសូមអរមានតិតិចមកចាបងប្អូនសុបាយមែនខ្ញុំមកដល់ទីនេះគឺមានរំភើបមែនតែដូចអ្វីអ្វីដូចថ្មីស្អាតសុបាយក្នុងចិត្តណាស់រកអ្វីព្រៀបផ្ទឹមមិនបានទេសុបាយមែនសូមបងប្អូនទាំងអស់គ្នាមកលេងនៅលើភ្នំដាណានេះគឺសុបាយហើយមានអារម្មណ៍ថាប្លែកខ្លាតែមិនដឹងរកអីមកនិយាយបានទេបាទ
បាទតែនៅហ្នឹងគេជាទីក្រុងបុរាណអានៅទីក្រុងហើយអានហ្នឹងគេហៅថាទីក្រុងបុរាណហ្នឹងវាមានចំណាស់រាប់ពាន់ឆ្នាំមានកំណើតវត្ថុរាប់ពាន់ឆ្នាំទាំង2 3000ឆ្នាំក៏មាន2000ឆ្នាំក៏មានហើយនៅក្នុងសតវត្សទី17ក៏មានក្រុមជនជាតិជប៉ុននិងជនជាតិចិនមករស់នៅនឹងបានសាងនៅគេហៅថាអាក្រុងនឹងឡើងមានអាគារស្ដាយចាស់ចាស់ណាបាទហើយមានសាងស្ពានជប៉ុនមួយទៀតដល់3នោះដល់ហ្នឹងដែលគេភ្ញៀវទេសចរហ្នឹងគេមកធ្វើដល់អាធ្វើដំណើរមកដល់លេងកំសាន្តហើយនៅហ្នឹងមានទូកអាទូកសម្រាប់អង្គីបាន4នាក់អាចគេបាន4នាក់ទៀតយើងដល់លេងកំសាន្តមានអីចង្គៀងគោមនៅពេលរាត្រីមានប្រទីបគេហៅថាលយប្រទីបជវាលាហ្នឹងបាទហើយនៅខាងតាមនេះវិញគឺមានហាងញ៉ាំបាយហ្នឹងច្រើនមានហាងកាហ្វេហាងម៉ាស្សាហ្នឹងក៏មានដូចគ្នាបាទយើងអាចធ្វើដំណើរមកដល់លេងកំសាន្តនៅហ្នឹងសប្បាយសប្បាយចូលចាត់ថតរូបជាមួយនឹងទីក្រុងបុរាណអាចមកកន្លែងហ្នឹងបានបាទបាទបាទសួស្តីបងប្អូនបាទថ្ងៃនេះដែរខ្ញុំបាទជាថ្ងៃចុងក្រោយផងខ្ញុំបាទនៅទឹកដីខេត្តទីក្រុងដាណាំងខ្ញុំបាទជាមួយនឹងព្រមនិភិយាជាមួយនឹងបងប្រុសខ្ញុំរួមដំណើរជាមួយនឹងក្រុមការងារផ្សេងៗទៀតគេមកដំណើរទេសចរដូចខ្ញុំបាទដែរមកតាមធัวអរគុណដល់អ្នកធัวផងដែរដែលបានព័ន្ធនាំយួរយករូបខ្ញុំបាទមកដល់ទីនេះកន្លែងលេងកំសាន្តពិតជាសប្បាយរីករាយមែនទែននេះប្រភពប្រម៉ែគុងស៊ីអ៊ីមបាទកម្ពស់ដល់60ម៉ែត្រជាងដូច្នេះហើយខ្ញុំមិនឃើញខ្ញុំមិនគូជឿតែថ្ងៃនេះដែរខ្ញុំបាទខ្ញុំឃើញផ្ទាល់ខ្ញុំមានចិត្តសប្បាយរីករាយមែនទែនមិននេះសង្ឃឹមថាលោកអ្នកយកចិត្តទុកដាក់បើមានចំណាប់អារម្មណ៍ក៏សូមអញ្ជើញមកលេងខេត្តដាណាំងបាទទីក្រុងដាណាំងពិតជាសប្បាយពិតជាអស្ចារ្យមែនបាទខ្ញុំបាទនិយាយមិនខុសទេបងប្អូនឃើញស្រាប់សូមបីតកន្លែងវិហារមួយគេហៅថាវិហារលិនអឹងបាទវិហារលិនអឹងនេះមានប្រមាណគុងសេអ៊ីមបាទកម្ពស់ដល់ជាង60ម៉ែត្រតឹងប្រហែលជា20ម៉ែត្រតើតឹងជាង20ម៉ែត្រកម្ពស់ជាង60ម៉ែត្រនេះជារឿងពិតបាទមិនមែនខ្លាញ់បន្លំទេបើបងប្អូនអាចមិនជឿក្រោយខ្នងខ្ញុំបាទនេះអូយពិតជាល្អមែនទែនខ្ញុំបាទអត់មានពីអីនិយាយសង្ឃឹមតែបងប្អូនពុកម៉ែមីមីងជាពិសេសអ្នកដែលមានចំណាប់អារម្មណ៍ចង់មកទេសចរនៅឯវៀតណាមក៏សូមអញ្ជើញមកទីក្រុងដាណាំងមិនខុសបំណងឡើយទី1មានកន្ត្រកយួរទី2អាកាសធាតុលើនោះត្រជាក់ហាក់បីដូចជាស្ពានគេហៅស្ពានបាក់ដៃបាទស្ពានបាក់ដៃនោះល្អមែនទែនចំងាយកោហើយត្រជាក់ហើយក៏មហាសែនកម្ពស់ស្អាតមែនទែនរួចផ្កាសួនផ្កាលើនោះពិតជាជាប់ចិត្តមែនទែនខ្ញុំចង់តែអត់តន់ចង់ទៅវិញទេនេះសិទ្ធិជំរាបបងប្អូនដែលត្រង់អូដូចជាមានចំណាប់ចាប់អារម្មណ៍ហើយសប្បាយចិត្តណាស់ចំពោះចំណាត់ការណារៀបចំទទួលភ្ញៀវហ្នឹងណាគឺរៀបចំបានល្អហើយទន្ទឹមនឹងហ្នឹងទឹកទឹកភាពតែបងទាំងពីរអ្នកបានមកទស្សនាហ្នឹងគឺពេញចិត្តណារីករាយបំផុតទេសភាពបែបទេសភាពល្អណាជាពិសេសដូចបានឃើញហើយណារូបសំណាក់នៅខាងក្រោយហ្នឹងចាគឺថាបងប្អូនយើងដែលមិនដែរបានមកគួរតែអញ្ជើញមកមើលដែរចាសំខាន់ណាស់ណាហើយប្រទេសគេនេះគេរៀបចំមានសម្ដាប់ធ្នាប់ណាយើងមិនគួរដូចថាភ័យខ្លាចអីទេណាសមត្ថភាពណាមានសមត្ថភាពល្អណាស់បើប្រពន្ធបងគេបែកពីប្រទេសវៀតណាមនេះទៅអស់រយៈពេល30ជាងឆ្នាំហើយ35ឆ្នាំបាទហើយចំពោះបងធ្លាប់មកយងតើឆ្នាំ1980
ណាទេសភាពនេះដល់83បងបែកចេញពីនេះទៅរហូតឥឡូវនេះលើកទី1ដែលបានមកជួបវិញណាមកដំណាំងនេះបាទមកដំណាំងនេះលើកទី1ថាយើងមានសុខភាពរួចទៅសមុទ្រគេក៏ស្អាតទីស្នាក់នៅក៏ស្អាតគឺថាមានរបៀបរបបគួរឲ្យចាប់ចិត្តចាអរគុណចឹងបងណាអរគុណបាទ Nailing Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកនេះ Nailing Star បម្រើសេវាចេញពីបេះដូង